នាងអំពពល័យនឹងបើយោងទៅតាមពុទ្ធគម្ពីរគឺជាស្ត្រីម្នាក់ប៉ដឹសនៅលើដើមស្វាយហ្មងដូចថាចេញមកគឺជាមនុស្សពេញកមុំហើយនារីម្នាក់នឹងមានរូបសម្បត្តិរូបឆោមស្រស់ឆើតឆាយណាស់បងប្អូនអរគ្នាដែលថាស្អាតនឹងគឺស្អាតជាងស្រីទាំងពួងនៅក្នុងនគរតែម្ដងណាអញ្ចឹងការតដើមនាងអំពពល័យដែលជាស្រីស្អាតជាងគេនេះវាធ្វើឲ្យមានចំលោះរវាងនគរមួយទៅនគរមួយដើម្បីចង់តដើមនាងនឹងយកទៅដាក់នគររបស់ខ្លួនហើយដល់ពេលអញ្ចឹងក៏គេសម្រេចឲ្យនាងអំពពល័យនឹងធ្វើជាស្រីសោភិនីតែម្ដងអ្នកណាមានលុយ1000កហបណៈទើបអាចមកដេកជាមួយនឹងនាងអំពពល័យនឹងបានម្ដងខឿននៅកដាលនឹងគឺជាខឿនដែលគេរកឃើញថាទីតាំងនេះហើយគឺជាទីតាំងនគរវេសល័យចំណុចដីរបស់នាងអំពពល័យដែលជាមនុស្សកើតចេញពីដើមស្វាយធ្វើជាស្រីសោភិនីនឹងឯងហើយអញ្ចឹងក្រោយពេលដែលប្រពុតបានចូលបរិនិព្វានគឺសរីរកធាតុរបស់ព្រះអង្គចំនួន2នាលដាក់តម្កល់នៅក្នុងស្ដោកនឹងហ្នឹងបងប្អូនស្ដោកដែលបងប្អូនឃើញខឿនជាលក្ខណៈរៀងដូចថ្មភ្នំហ្នឹងគឺដាក់តម្កល់នៅហ្នឹងអូយបងប្អូនផ្លែដល់នេះម្ដំឡើងប្រក់ហ្មងក្ហមអីតើបងប្អូននេះចាំមើលខ្ញុំភ្លូកឲ្យបងប្អូនមើលមួយបងប្អូនប្រកាសជាស្គាល់ថាផ្លែនេះផ្លែអីណានៅក្នុងប្រទេសឥណ្ឌាដាំផ្លែហ្នឹងបានល្អណាស់ហើយនិយាយពីម្ដំផ្លែឡើងប្រក់ប្រក់មែកអានេះចាប់ផ្ដើមក្រហមប្រើណាប៉ុន្តែអត់ទាន់ទុំមែនទេនេះបងប្អូនចាំមើលសាច់ណាធម្មជាតិហ្មងគេមានបាញ់ថ្នាំបាញ់អីទេបងប្អូនគេដាំនៅក្នុងសួនគេដាំលក្ខណៈតាមផ្ទះតាមអីចឹងណាហើយមើលសាច់អូយឡើងតំណងនេះអត់ទាន់ដាក់សាច់ពេញមែនទេណាបងប្អូនអរគ្នាជូរខ្លាំងជាងផ្អែមមិនជូរអែមអានេះជូរខ្លាំងជាងផ្អែមប៉ុន្តែបន្តិចទៀតអាចថាវាផ្អែមជាងនេះហើយបងប្អូនអរគ្នាឥឡូវនេះខ្ញុំបានមកដល់ទីតាំងរបស់នាងអំពពល័យហើយនាងអំពពល័យនេះបងប្អូនអរគ្នាគឺជាស្រីសោភិនីនៅក្នុងសម័យពុទ្ធកាលហើយគាត់កើតជាសោភិនីនៅសម័យពុទ្ធកាលហ្នឹងមិនមែនគាត់ចង់ធ្វើដោយខ្លួនឯងទេគឺកើតឡើងពីការឆ្លោះដណ្ដើមរវាងនគរជិតខាងជាមួយនឹងនគរវេសល័យដោយផ្ទាល់តែម្ដងឥឡូវនេះគឺខ្ញុំកំពុងតែដើរនៅលើដីអតីតនគរវេសល័យកាលពីសម័យពុទ្ធកាលបងប្អូនប្រកាសជាឆ្ងល់ថាម៉េចបានទីតាំងនេះសបោដើមស្វាយម៉េះតាមពិតទីតាំងហ្នឹងមូលហេតុដែលសបោដើមស្វាយគឺជាដើមស្វាយដែលគេដាំតំណាងឲ្យទីតាំងរបស់នាងអំពពល័យនឹងដោយផ្ទាល់តែម្ដងនាងអំពពល័យនឹងគឺជាមនុស្សម្នាក់ដែលកើតចេញពីដើមស្វាយនិយាយបែបនេះបងប្អូនថាងឹងមនុស្សណាកើតចេញពីដើមស្វាយទៀតហ្នឹងភក្ត្រាចេះតែនិយាយខ្ញុំនិយាយតាមពុទ្ធគម្ពីរបងប្អូនដែលបានចងក្រងតាក់ទងទៅនឹងរឿងរ៉ាវជាច្រើននៅក្នុងសម័យពុទ្ធកាលអញ្ចឹងកាលពីសម័យពុទ្ធកាលដូចបងប្អូនបានដឹងហើយថារឿងរ៉ាវមួយចំនួនវាលើសពីការគិតរបស់មនុស្សយើងសាមញ្ញធម្មតាអញ្ចឹងមានអភិនហាមានសិលមានអីដែលពេលខ្លះយើងនឹកស្មានមិនដល់អញ្ចឹងនាងអំពពល័យនឹងបើយោងទៅតាមពុទ្ធគម្ពីរគឺជាស្ត្រីម្នាក់ដែលហាក់បីដូចជាបើយើងនិយាយភាសាមួយទៀតដូចថាប៉ដឹសនៅលើដើមស្វាយហ្មងដូចថាចេញមកគឺជាមនុស្សពេញកមុំអត់មែនថាជាមនុស្សកើតពីកូនងាកូនអីទេដូចថាដូចមានអ្នកណាជប់ឲ្យចេញពីដើមស្វាយហើយនារីម្នាក់នឹងមានរូបសម្បត្តិរូបឆោមស្រស់ឆើតឆាយណាស់បងប្អូនអរគ្នាដែលថាស្អាតនឹងគឺស្អាតជាងស្រីទាំងពួងនៅក្នុងនគរតែម្ដងណាដែលធ្វើឲ្យនគរផ្សេងផ្សេងទៀតគឺដណ្ដើមចង់បាននាងនឹងហើយសំបីតែស្ដាច់កាលពីសម័យកាលនោះក៏បន្លំខ្លួនធ្វើជារាសាមញ្ញដើម្បីបានមកជួបនាងអំពពល័យនឹងដូចគ្នាដែរអញ្ចឹងការតដើមនាងអំពពល័យដែលជាស្រីស្អាតជាងគេនេះវាធ្វើឲ្យមានចំលោះរវាងនគរមួយទៅនគរមួយដើម្បីចង់តដើមនាងនឹងយកទៅដាក់នគររបស់ខ្លួនហើយដល់ព្រោះមូលហេតុនឹងហើយបានជាខាងមន្ត្រីក៏ដូចជាអ្នកមុខអ្នកការកាលពីសម័យកាលនោះគេធ្វើការពិភាក្សាគ្នាថាបើសិនជាបន្តនៅទុកបែបនេះទៀតប្រកាសជានគរនឹងមានចំលោះរវាងគ្នានឹងគ្នាចង់តដើមនាងនឹងយកទៅដាក់ទឹកដីរបស់ខ្លួននោះហើយហើយដល់ពេលអញ្ចឹងក៏គេសម្រាប់ឲ្យនាងអំពពល័យនឹងធ្វើជាស្រីសោភិនីតែម្ដងអ្នកណាមានលុយ1000កហបណៈទើបអាចមកដេកជាមួយនឹងនាងអំពពល័យនឹងបានម្ដងបានមកយប់បងប្អូនអរគ្នាអញ្ចឹងបើយើងនិយាយទៅកាលនោះ1000កហបណៈច្រើនអញ្ចឹងបើនិយាយថា1000កហបណៈច្រើនគឺគេទុកឲ្យអ្នកមានក៏ដូចជាមន្ត្រីឬក៏អ្នកណាដែលមានលុយមានកាក់គឺអាចមកដេកមករស់នៅជាមួយនាងអំពពល័យនឹងបានដោយមិនចាំបាច់ទៅដើមនាងនឹងទេហើយដល់ពេលអញ្ចឹងហើយបាននាងអំពពល័យនឹងគាត់ខ្លាយទៅជាស្រីសោភិនីនៅក្នុងសម័យពុទ្ធកាលនឹងហើយកាលនេះសួរថាម៉េចបាន
ជាប់ពាក់ព័ន្ធជាមួយនឹងនាងអំពពលីនឹងនៅក្នុងនគរវេសលីនេះទីតាំងនឹងគឺជាទីតាំងដីចំការស្វាយរបស់នាងអំពពលីបានន័យថាគាត់រស់នៅក្នុងចំការស្វាយដោយសារអីដោយសារគាត់បដិសចេញពីដើមស្វាយមកគាត់ដូចលក្ខណៈថាត្រូវបានគេជប់ចេញពីដើមស្វាយមកហើយដល់អញ្ចឹងនៅក្នុងចំការរបស់គាត់នឹងគឺសិតតែដើមស្វាយដូចអ្វីដែលបងប្អូនបានឃើញបាញ់មិញអញ្ចឹងអញ្ចឹងគាត់រស់នៅក្នុងចំការនឹងតែថ្ងៃមួយនឹងគឺនគរវេសលីនឹងដូចជាមានគ្រោះទុរភិក្សដែលប្រជាពលរដ្ឋក៏ដូចជាប្រជាជននឹងមានជំងឺមានដង្កាត់អីផ្សេងផ្សេងអញ្ចឹងទៅហើយដល់ពេលអញ្ចឹងស្ដេចនៅក្នុងនគរក៏បាននិមន្តព្រះពុទ្ធជាម្ចាស់ដើម្បីឲ្យមកដូចថាជួយរំដោះនៅភ័យអន្តរាយរបស់ប្រជាពលរដ្ឋធ្វើមិនដូចថាបានមកជួយបណ្ដេញឧបទ្រពចង្រៃអីអញ្ចឹងណាដល់អញ្ចឹងក៏ព្រះពុទ្ធទ្រង់និមន្តមកជាមួយនឹងអានន្ទធ្វើការប្រោះទឹកតាមវាំងតាមអីអញ្ចឹងណាបងប្អូនអញ្ចឹងនាងអំពពលីនឹងបានថ្វាយចង្ហាន់ដល់ព្រះពុទ្ធដើម្បីឲ្យទ្រង់ឆាន់នៅក្នុងដីចំការស្វាយរបស់នាងប៉ុន្តែពេលហ្នឹងនាងកើតចិត្តជ្រះថ្លាក៏បានថ្វាយដីចំការស្វាយហ្នឹងឲ្យព្រះសម្មាសម្ពុទ្ធធ្វើជាវត្តបានន័យថាវត្តព្រះពុទ្ធសាសនាអញ្ចឹងចំណេរក្រោយមកក្រោយពេលដែលព្រះពុទ្ធទ្រង់ចូលបរិនិព្វានគឺអត្ថិធិបរបស់ព្រះពុទ្ធត្រូវបានបែងចែកទៅតាមទីតាំងផ្សេងផ្សេងអញ្ចឹងនៅក្នុងដីចំការស្វាយរបស់នាងអំពពលីនឹងក៏បានសារីរិកធាតរបស់ព្រះសម្មាសម្ពុទ្ធចំនួន2នាលបាទដើម្បីយើងមកដាក់តម្កល់នៅនឹងបងប្អូនខ្ញុំចង់បញ្ជាក់ជូនថានេះគឺជាកំណាយរបស់អ្នកបុរាណវិទូរបស់ជនជាតិឥណ្ឌាគ្រប់អ្វីអ្វីដែលគេលើកឡើងគ្រប់ទីតាំងដែលគេពាត់ធ្វើជាទីតាំងប្រវត្តិសាស្ត្រមិនមែនគេចេះតែនិយាយនៅនឹងមាត់ឬក៏មិនមែនគេចេះតែថាទេបងប្អូនសត្វតែមានបុរាណវិទូគេធ្វើកំណាយច្បាស់លាស់អញ្ចឹងបងប្អូនឃើញឯខឿននៅកដាលហ្នឹងគឺជាខឿនដែលគេរកឃើញថាទីតាំងនេះហើយគឺជាទីតាំងនគរវេសលីចំណុចដីរបស់នាងអំពពលីដែលជាមនុស្សកើតចេញពីដើមស្វាយធ្វើជាស្រីសោភិនីនឹងឯងហើយបន្ទាប់ពីនាងអំពពលីបានថ្វាយដីចំការស្វាយរបស់ខ្លួនដល់ព្រះសម្មាសម្ពុទ្ធដើម្បីបង្កើតជាវត្តព្រះពុទ្ធសាសនាគឺឲ្យឈ្មោះថាវត្តអំពពវ័នហើយអញ្ចឹងក្រោយពេលដែលព្រះពុទ្ធបានចូលបរិនិព្វានគឺសារីរិកធាតុរបស់ព្រះអង្គចំនួន2នាលដាក់តម្កល់នៅក្នុងស្ដោកនឹងហ្នឹងបងប្អូនស្ដោកដែលបងប្អូនឃើញខឿនជាលក្ខណៈរៀងដូចថ្មភ្នំហ្នឹងគឺដាក់តម្កល់នៅហ្នឹងហើយអ្នកបុរាណវិទូគេធ្វើការស្រាវជ្រាវកំណាយនៅទីតាំងហ្នឹងគឺឃើញព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធពិតប្រាកដមែនឥឡូវហ្នឹងព្រះសារីរិកធាតុទាំង2នាលរបស់ព្រះសម្មាសម្ពុទ្ធត្រូវបានយកទៅដាក់តម្កល់នៅសារមន្ទីរជាតិរបស់ឥណ្ឌានៅក្នុងទីក្រុងបាតណៈហើយបងប្អូនអរគ្នាឥឡូវគេកំពុងតែធ្វើស្ដោកនៅចិត្តនឹងដីរបស់នាងអំពពលីនឹងដែរបើមើលទៅចម្ងាយលម្បាក់ប្រហែលជា1គីឡូជាងទេដើម្បីរតនានៅព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធយកមកដាក់តម្កល់នៅក្នុងស្ដោកថ្មីនៅជ្រុងខាងនោះបងប្អូនអញ្ចឹងនេះគឺជាភាពអស្ចារ្យមួយបងប្អូនអរគ្នាអូយសត្វតាកប្រុកអីបងប្អូនមកប្រទេសឥណ្ឌាអ្វីដែលខ្ញុំសរសើរមួយទៀតហ្នឹងគឺសត្វព្រៃដូចបាននិយាយមិនថាសត្វស្លាបមិនថាសត្វជើង4ឬក៏សត្វទាំងហិចទាំងហែនកប្រុកអីហ្នឹងប្រជាពលរដ្ឋរបស់គេគឺគេអត់ហ៊ានបរបាញ់ទេណាបងប្អូនលក្ខណៈថាច្បាប់គេការពារតឹងរឹងទុកឲ្យរស់នៅលក្ខណៈធម្មជាតិតែម្ដងនោះបាទស្ដោកធំដែលកំពុងតែធ្វើនោះបងប្អូនតិចទៀតគេរដ្ឋធានីនៅព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធពីទីក្រុងនៅដែលដាក់នៅសារមន្ទីរហ្នឹងយកមកដាក់តម្កល់នៅកន្លែងហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតពេលខ្លះបងប្អូនមួយចំនួនគាត់អាចនឹងគិតថាភក្ត្រាចេះតែនិយាយបាទដឹងមនុស្សណាកើតពីដើមស្វាយហើយក៏មិនដឹងស្រីសោភិនីពីជំនាន់ណាជំនាន់ណាភក្ត្រាឯងមានអីជាផុសតាងអញ្ចឹងនឹងហើយគឺជាផុសតាងបងប្អូនអរគ្នាហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេបងប្អូនចូលមកពីខ្លងទ្វារខាងមុខគេមានដាក់ផ្លាកគេដាក់ផ្លាកបច្ចៈទាំងអសររបស់ឥណ្ឌាទាំងអសរអង់គ្លេសឲ្យបងប្អូនបានឃើញអញ្ចឹងឥណ្ឌាគេមិនមែនចេះតែនិយាយដើម្បីតាក់ទាញភ្ញៀវទេសចរចូលមកប្រទេសគេឬក៏គេចេះតែភូតទៅដល់ពុទ្ធសាសនិកអីអត់ទេណាបងប្អូនចង់បញ្ជាក់ជូនថាអ្នកបុរាណវិទូរបស់គេធ្វើការសិក្សាស្រាវជ្រាវគេធ្វើកំណាយពាក្យថាកំណាយហ្នឹងគឺគេកាយនៅទីតាំងណាដែលជាប់ពាក់ព័ន្ធទៅនឹងពុទ្ធប្រវត្តិនេះពេលកន្លងមកតើទីតាំងហ្នឹងនៅបន្សល់ស្លាកស្នាមអីខ្លះនេះបងប្អូនមកមើលកន្លែងនេះទៅយើងឃើញខឿននឹងមានរាងដូចយុទ្ធការបងប្អូនឃើញហ៎មានបែងខាងមុខហើយមានស្រួចបន្តិចមើលទៅដូចរាងយុទ្ធការអញ្ចឹងអញ្ចឹងគេឃើញព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធដាក់តម្កល់នៅនឹងពិតប្រាកដមែនអញ្ចឹងបងប្អូនគិតមើលតកតងទៅនឹងស្រីសោភិនីមិនមែនទៅតែមានឥឡូវណាហើយនិយាយបែបនេះសុំទោសបងប្អូនអរគ្នាហើយជាពិសេសសុំទោសបងបងស្រីស្រីដែលគាត់ប្រកបមុខរបរនឹងមួយចំនួនអញ្ចឹងទៅបើយើងនិយាយស្រួលស្ដាប់គេហៅថាស្រីខូចអានឹងយើងនិយាយពាក្យដែលសាមញ្ញនៃសាមញ្ញធម្មតាណាតែបើយើងនិយាយឲ្យប្រុសស្ដាប់តិចទៅគេហៅថា
ស្រីសោភិនីអញ្ចឹងស្រីសោភិនីហ្នឹងគឺមានតាំងពីសម័យពុទ្ធកាលមកមែនទើបតែមានឥឡូវទេបងប្អូនអរគ្នាហ្នឹងហើយប៉ុន្តែដូចបាននិយាយថានាងអំពពលីហ្នឹងគាត់មិនចង់ធ្វើស្រីសោភិនីទេតែដោយសារតែរូបឆោមស្អាតពេកនគរផ្សេងផ្សេងគេឆ្លោះទៅដើមនឹងហើយបានគេសម្រេចឲ្យគាត់នឹងធ្វើជាស្រីសោភិនីនឹងតែម្ដងអរគុណបងប្អូននឹងទ្រតាស្រីកជនដែលកំពុងតែតាមដានទស្សនាឃើញថានៅទីនេះគឺធម្មជាតិស្រស់ស្អាតដែលធ្វើជាសួនក៏ដូចជាមានជាផ្កាចម្រុះពណ៌ហើយមានរុក្ខជាតិផ្លែឈើកលែនអីដែលថាមើលទៅគឺស្រស់ស្រាយតែម្ដងអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូក៏សូមអរគុណដល់ផលិតផលសានវិសិនបងប្អូនដែលមានបញ្ហាសុខភាពភ្នែកក្តៅភ្នែកក្រហមភ្នែកឬក៏មានបញ្ហាកន្ទុយផ្លែអាចតាក់ទងរកទិញនៅផលិតផលសានវិសិនរបស់ក្រុមហ៊ុន Eligo ហើយក៏សូមអរគុណដល់ Champion អរគុណដល់ Petaphone Shop និងសូមអរគុណដល់ខ្មែរ Audio Video ត្រូវការឧបករណ៍បំពងសំឡេងដែលមានគុណភាពច្បាស់ល្អតាជាក់ភ្នែកឧបករណ៍មើលកុនឬក៏ច្រៀងការ៉ាអូខេអាចតាក់ទងទៅខ្មែរ Audio Video បានជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាគណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា